របស់ក្លែងក្លាយមរុំ SPLE បាទត្រូវការចែកចាយបាទអ្នកចែកចាយដុំនឹងរាយហ្នឹងគឺថានៅទូទាំងប្រទេសហើយលោកអ្នកអាចទំនាក់ទំនងបានបាទបើចង់យកទៅលក់បន្តបាទតាមរយៈទូរស័ព្ទ017 49 99 45បាទ017 49 99 45 រង្វាន់ ឥឡូវនេះមកទឹកទី1ចូលមកដល់ចាប់ផ្ដើមស្វាគមន៍នឹងតាមដានទស្សនាបន្តជាមួយនឹងបាទដែលជាអ្នកធ្វើអត្ថាធិប្បាយសម្រាប់គូនេះបង្គោលក្រហមធីតុងហ៊ីជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវឡាយណយជាកីឡាករថៃបាទហើយក្នុងនេះដែរអ្នកលើកទឹកចិត្តកីឡាករធីតុងហ៊ីបងសំអាជីវករលក់ដូរនៅផ្សារបាក់ខែង10ដុល្លារឧបត្ថម្ភដល់ធីតុងហ៊ីបងប្អូននៅឯបាទបងប្អូននៅបាក់មិនដឹងនៅបាក់អីទេបាទបងប្អូននៅបាក់20ដុល្លារបងរស់ស្រន់នៅបាក់ខែង20ដុល្លារបាទធីឆាក្តៅបាទបាក់ខែងបាទសម្លាញ់ធីបាទ20ដុល្លារដែរបាទប្រហែលកំពុងទស្សនាហើយអញ្ចឹងអរគុណជូនពរដល់អ្នកឧបត្ថម្ភដល់កីឡាករធីតុងហ៊ីនៅក្នុងរាត្រីនេះទឹកទី1គ្រាន់តែជាការលោស្ទីបស្ទង់មើលបច្ចេកទេសគ្នាទេក៏ប៉ុន្តែយ៉ាងណាកុំឲ្យតែប្រហែសបាទស្ទីបស្ទង់នឹងជួនកាលទៅប្រហែសមកដៃចូលកដាលមុខឬក៏មកកែងឬក៏បោះមកជង្គង់អីចំគោលដៅអាចដែរអញ្ចឹងកុំប្រហែសធាក់មកជើងទៅលើកីឡាករមង្គលខៀវគាត់ជើងក្រោមជង្គង់ស្ដាំថែមធីតុងហ៊ីពុកជង្គង់ជង្គង់ស្ដាំមួយជង្គង់ទៀតថែមមួយជង្គង់ទៀតឡាយណយនៅមិនទាន់បញ្ចេញក្បាច់គុណគេនៅឡើយទេទុកឱកាសឲ្យធីតុងហ៊ីគាត់បដូរមើលមានប្រមាណក្បាច់បាទហើយបង្រត់ម្ចាស់ក្លឹបវិយានឹងបិប៉ុងសន្ធមុខថ្មីបាទឧបត្ថម្ភដែរបើសិនជាធីតុងហ៊ីផ្ដួលគូប្រកួតឲ្យសន្លប់100000បាទលោកធ្លាប់បានចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីនេះដែរបាទកន្លងមកក៏ប៉ុន្តែឥឡូវនេះដកឃ្លាមួយរយៈហើយសង្ឃឹមថានឹងចូលមកឧបត្ថម្ភបន្តសម្រាប់ការលើកកម្ពស់វិស័យកីឡាបដាល់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងមួយពីបាទពុកជង្គង់ស្ដាំកែងរូបទៅលើមុខអូហូយតុងហ៊ីមានឱកាសបដូរជង្គង់មកជង្គង់ទៀតថែមមកជង្គង់ទៀតអីយ៉ាលោកកញ្ញាកណ្ដាលលោកអិនខេមរិនបាទមិនទុកមើលក្នុងភ្នែកទេគេញែកបំបែកមកកណ្ដាលទីតុងហ៊ីហើយក៏ឲ្យជួយការប្រកួតបន្តទឹកទី1គឺបានដំណើរការទៅអស់បាទចិត្តអស់ម៉ោងទៅហើយបាទទាត់ស្ដាំចាប់ជើងជាប់ចាំមើលមើលអូដូរដល់តាមកងស្ដាំមកវិញដាំរបស់ផ្លាយណយអត់ចូលទេបាទមិញចូលមិនដល់គោលដៅទេក៏ប៉ុន្តែសម្រាប់កណ្ដាប់ដៃរបស់កីឡាករទីតុងហ៊ីគឺបានល្អជង្គង់ស្ដាំពីរជង្គង់បុកឆ្វេងមកជង្គង់វិញសងស្ដាំពីរជង្គង់មកវិញ3ជង្គង់ទល់ជើង4ជង្គង់យ៉ាងកណ្ដាលរុញអឹបហើយក៏ញែកចាប់ទឹកវិលត្រឡប់មកជួបគ្នាបន្តជាមួយនឹងកម្មវិធីកម្ពុជាអ្នកប្រដាល់ Black Cat Beer បាទលក្ខណៈមិត្តភាពអន្តរជាតិបាទគូប្រដាល់ទី1បាទទឹកទី2បាទចូលមកដល់បាទអញ្ចឹងសូមបន្តតាមដានទស្សនាបាទបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាអូយមួយជើងម្នាក់ក៏មិនដែរផ្លាយណយកីឡាករថៃបានចាប់ជើងធ្វើឲ្យធីតុងហ៊ីបាទថ្ងៃក្រោយមកលើកហើយជង្គង់ស្ដាំពុកជង្គង់ស្ដាំមួយកែងស្ដាំចងល្អណាស់បាទជង្គង់ស្ដាំថែមតុងហ៊ីជង្គង់ស្ដាំមួយជង្គង់ទៀតថែមមួយជង្គង់មួយជង្គង់មួយជង្គង់បូកទៅ4 5ជង្គង់ដែរថ្ងៃនេះជើងខ្លាំងប៉ះជើងខ្លាំងហើយសម្រាប់អ្នកទាំងពីរនេះខ្លាំងដូចគ្នាប៉ុន្តែមើលទៅផ្លាយណយហាក់បីដូចជាមិនទាន់បញ្ចេញនៅបាទក្បាច់គុណរបស់គេនៅឡើយទេចាំមើលមើលទុកឲ្យធីតុងហ៊ីវាយមកឆ្អែតអស់កម្លាំងត្រឹមណាចាំគិតទៀតឬយ៉ាងម៉េចបាទបដូរកណ្ដាប់ដៃស្ដាំក៏ចូលមកដល់ចាក់វ៉ាកែងមួយរបស់កីឡាករធីតុងហ៊ីបាទចូលមកកែងល្អណាស់បាទមកលើផ្លាយណយក៏ប៉ុន្តែស្បែកមុខផ្លាយណយក៏មិនអន់ប្រមាណដែរចូលក៏ហៅថាចូលក៏ប៉ុន្តែអត់មានស្នាមបែកទេគាត់ស្ដាំរៀងខ្លួនបាទហាត់ក៏ប្លែងបាទមិញនេះចាប់ជើងដូចគ្នាក៏ប៉ុន្តែប្លែងទៅវិញធាក់មកជើងគាត់ស្ដាំសងឡាយណយបាទចេះតែយកប្រដាប់ដៃទៅមើលប្រដាប់ការពារនោះដូចជាចង់របូតដល់មិចកណ្ដាប់ដៃហើយក៏ទាត់ថែម ធាក់មួយជើងចាប់ជើងជាប់ទាត់ក្រោមរៀងខ្លួនអូហូយចូលស្វាបលែងទៅវិញបាទប្លាយណយជង្គង់ស្ដាំរបស់កីឡាករធីតុងធីតុងហ៊ីបាទអើយប្លាយណយតុងហ៊ីអូអូអូថែមទាត់ថែមទៀតយេមកប្រាវនេះបាសបាសសក់បាទកត្រោងរៀងខ្លួនបាទអោបព្រាកជាប់ហើយបាទបដូរជង្គង់ក៏ទៅមិនរួចដែរលោកអិនខេមរិនមើលទៅថាមិនកើតទេបើតុកគៀនរិញបាទរុញទៅកដារៀងខ្លួនរឆ្វេងបាទចូលប៉ះគុំការពាររបស់កីឡាករប្លាយណយគាត់ក្រោមមកជើងអូហូចាប់ជើងបានបីស្ដាំអូហូទាត់បានវិញយេតុងហ៊ីបាទឥឡូវនេះប្លាយណយបកដៃទៅយកដល់មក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 ចេញមកអស់ក្បាច់ប្រមាណបាទយើងគង់តែបញ្ចេញឲ្យឃើញទេឥឡូវនេះប្រកួតតាមតាណាសិនជង្គង់ស្ដាំបុកស្ដាំរៀងខ្លួនស្ដាំញ័របាទញល់ញាប់ស្ទិញតែម្ដងទីតុងហ៊ីគល់ជើងឡាយណយអត់ឱកាសទេបាទចូលមកទឹកទី2ត្រូវបានបញ្ចប់បាទសូមរងចាំទស្សនាបាទស្វាគមន៍ការវិលត្រឡប់មកជួបគ្នាបន្តបាទសម្រាប់គូប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិទី1បាទឃើញថាឈានចូលដល់ទឹកទី3ហើយបាទអញ្ចឹងជាមួយនឹងស្រាបៀ Black Cat និង Black Cat Extra Stout បាទសូមក្រុមអញ្ជើញបាទសម្ដេចឯកឧត្តមលោកជំទាវលោកញ៉ាលោកស្រីនិងបងប្អូនទស្សនិកជនទាំងអស់បាទបន្តតាមដានទស្សនាទឹកទី3បាទហើយក៏ផ្ញើក្តីនឹកលឹកបាទជូនចំពោះបងសឿងយុនបាទកំពុងទស្សនាហើយជូនបងស្រីផងបាទគេថាចូលចិត្តទាំងប្តីទាំងប្រពន្ធតែម្ដងបាទបាទអរគុណណាស់បាទឥឡូវនេះបាទឃើញថាបដូរជង្គង់ឆ្វេងបុកស្ដាំទៅវិញស្ដាំអាយ៉ាកែងដើរបុកកែងរៀងខ្លួនយេលេងសិតតែកែងបាទខ្ញាក់ខ្ញាក់ទៅលើបុកគ្រាទៅវិញទៅមកទៅស្ដាំរៀងខ្លួនម្នាក់មួយជើងក៏បានជើងស្ដាំរបស់បាទប្លាយដល់ហាក់បីដូចជាធ្ងន់ជាងបន្តិចបាទសម្រាប់បងប្អូនយើងនៅទីនេះគាត់ថាបានគេឲ្យបានយើងបាទគាត់ថាបានយើងប៉ុន្តែមិនដឹងថាបានអីទេបានចាញ់មិនដឹងបានឈ្នះមិនដឹងទេបាទមិនទាន់ដឹងបាទរៀងខ្លួនបាទទាត់ក្រោមផុតបាទសម្ដៅតែម្ដងប្លាយណយធាក់មកជើងជង្គង់ស្ដាំរបស់កីឡាករទីតុគីអូប្លាយណយបុកជង្គង់ស្ដាំមកជង្គង់វិញក៏ប៉ុន្តែដាក់យកដៃតោងខ្សែរិញមកមិញមិញនេះទាំងពីរនាក់តែម្ដងមិនកំហុសតែម្នាក់ទេគាត់ស្ដាំចាប់ជើងជាប់អូយជង្គង់ខៅស្ដាំទាត់ស្ដាំកាត់ចាតចាប់ជើងជាប់បីស្ដាំបុកស្ដាំទាត់ស្ដាំមកវិញអូហូយមកប្រាយបាទទាត់ស្ដាំចាប់ជើងវិញហើយក៏ដៃកែងទៅជាមួយចាប់បោកដួលចោលតុងហ៊ីទៅតែឯងងើបឡើងយ៉ាងហាដើរបាទធាក់មកជើងដើរចូលមកទៅម្ដងបាទប្លាយណយបាទទាត់ស្ដាំតុងហ៊ីតុងហ៊ីនៅគៀនប្លាយណយចេះតែព្យាយាមចូលគៀកបាទរូបកែងជង្គង់ស្ដាំបុកជង្គង់រៀងខ្លួននៅពេលនេះបាទសម្លេងគ្រប់គ្រងរបស់បងប្អូនបាទដល់កីឡាករទាំងពីរនេះយ៉ាងកងរំពងតែម្ដងតែឲ្យគាត់ធាក់ទៀតគាត់ស្ដាំចាប់ជើងកេងមួយរបស់កីឡាករតុងហ៊ីបាទតុងហ៊ីឆ្មក់កែងស្ដាំមួយមួយបានល្អក៏ប៉ុន្តែឃើញថានៅតែមិនទាន់មានស្នាមបែកបែកចូលចុងហើមហើយជង្គង់ចាប់ជង្គង់ថែមប្លាយណយចូលអត់ដល់គោលដៅអូបាទដូចជាហើមស្ពុលដែរបាទនៅក្តោងច្មងប្រើមិញមិញនេះកែងចូលច្រើនណាស់ទៅលើផ្ទៃមុខរបស់កីឡាករប្លាយណយហើយនៅទាត់ក្រោមថែមជួយស្ដាំកែងមួយបុកជង្គង់ថែមអូយតុងហ៊ីបាទមុខហើមស្ពុលហើយពាល់ខាងស្ដាំក្តោងច្មោះរបស់ប្លាយណយឥឡូវនេះកំពុងតែព្យាយាមសុកស្ដាំម្នាក់ម្ដាយខៅស្ដាំរូបកែងជង្គង់ស្ដាំថែមតុងហ៊ីជង្គង់ឆ្វេងពីជង្គង់របស់ប្លាយណយរាយបាទលោកដុំនឹងរាយបាទតាមរយៈទូរស័ព្ទបាទ017 999 544បាទបន្តទស្សនាអើហើយគាត់ទៅចូលដល់ទឹកទី4ចាប់ផ្ដើមផ្លែតបាទប្លាយណយបាទត្រូវធីតុងហ៊ីគាត់បាទធ្វើឲ្យដួលមកលើកហើយក៏ចាប់មួលក៏បោកទៀតហើយ ធាក់ជាមួយនឹងខ្សែរិញដួលគៀនខ្សែរិញអាញាក្រៅធ្វើការប្រមានទៅលើកីឡាករធីតុងហ៊ីហាមបោកមិនមែនច្បាប់ទេគឺប្រដាល់បាច់គុណបុរាណខ្មែរបាទចឹងត្រូវតែប្រើក្បាច់គុណបាទច្បាប់បានគេបោកប៉ុន្តែធម្មតាទេបាទតែអត់មានចេតនាទេបើអោបទៅហើយជិលបោកលេងទៅគាត់2ជើង3ជើង4ជើងមួយជើងចុងក្រោយនេះខោបានពុកជង្គង់មួយមកវិញចាប់ជើងគាត់ប្រឡែងហើយក៏ដៃកត្រោងរៀងខ្លួនចាំមើលបាទសវ៉ារកន្លែងប្រើកែងបានមានតែជង្គង់ហ្នឹងហើយលុញគ្នាទៅវិញទៅមកបាទលោកអិនខាមរិនដែលជាអាជ្ញាកណ្ដាលលោកញែកទៅកណ្ដាលទីសង្វៀនហើយក៏ឲ្យធ្វើការប្រកួតបន្តនេះជង្គង់ស្ដាំតែមួយជង្គង់ទៀត3ជង្គង់4ជង្គង់5ជង្គង់6ជង្គង់មិនដល់សងបានមួយជង្គង់នៅឡើយទេបុកឆ្វេងវិញម្ដងធាក់មួយជើងមកលើតុងហ៊ីតុងហ៊ីធាក់មួយជើងទៅវិញកុំឲ្យមកក្បែរនៅតែមកទៀតឡាយដល់ថាខ្ញុំដើរចូលអញ្ចឹងណែអូហូយបាទពុកកែងជង្គង់ទៅវិញជង្គង់សងពីជង្គង់ទឹកទី4ហើយបាទចាប់ជើងតបស្ដាំបានមួយជើងវិញតុងហ៊ីបាទឆ្វេងស្ដាំមើលកែងអូហូយរូបកែងបាទស្ដាំល្អណាស់ជង្គង់ពីជង្គង់បុកជង្គង់ឆ្វេងបាទជង្គង់ហើយក៏ចាប់មួយជង្គង់ឆ្វេងអែមទៅក្នុងឱកាសទាញតុងហ៊ីមកឡាយណយដើរសំដៅធាក់ក៏ធាក់អត់ដល់ហើយក៏យាជើងវាយស្ដាំបែកទុតស្ដាំមួយទុតស្ដាំសងហើយឆ្វេងស្ដាំចូលអត់ចុះកាសជង្គង់ឆ្វេងបុកស្ដាំឆ្វេងលោកកញ្ញាកណ្ដាលញែកដើរសម្ដៅមកទៀតបាទឡាយណយឡាយណយខៅឆ្វេងស្ដាំជង្គង់ឆ្វេងទុកស្ដាំមួយសងទៅវិញជង្គង់ស្ដាំទុកឆ្វេងឆ្វេងស្ដាំស្ដាំឆ្វេងស្ដាំថែមកែងរូតរៀងខ្លួនបាទយើងមើលបាទញល់ជង្គង់ញល់ឡៃក៏ទល់យកតែម្ដងអូយបែកក្រាថ្ងាសបាត់ទៅហើយបាទកែងស្ដាំរបស់កីឡាករធីតុងហ៊ីបាទមិញនេះបាទចាប់ទឹកទី4បាទឥឡូវនេះនៅសល់មួយទឹកទៀតបាទយើងមើលរូបភាពយឺតៗសិនកន្លែងដែលតុងហ៊ីគាត់បានប្រោកែងមិញនេះអាខ្ញាក់ទៅហ្នឹងហើយដែលធ្វើឲ្យបែកនោះឥឡូវយើងមើលមានប្រហែលខ្ញាក់ទៀតបាទបុកជង្គង់ទល់បាទទៅដល់ចុងដង្ហើមញ៉ាកណ្ដាលលោកអិនខាមរិនក៏គាត់ញែកប៉ុន្តែចំណុចបែកមិញនេះមិននៅត្រង់នេះទេដឹងអូទៅដឹងហើយបាទសន្លឹងមុខហើយក៏រុញមង្គលក្រហមឲ្យទៅមកខាងបាទដើម្បីស្មារតីនៅលើកីឡាករមង្គលខៀវបាទបួកនេះកែងនេះមកឆ្ងាញ់ហ្មងបាទរត់ទីឲ្យចាំកាល់បាទឥឡូវនេះបាទទឹកប្រាច់ព្រាត់បាទសម្រាប់កីឡាករទាំងពីរបាទតុងហ៊ីជាមួយនឹងប្លាយណយបាទអញ្ញាកណ្ដាលបណ្ឌិតមើលទៅអត់ទាន់ដាក់ថ្មិញក៏ប្រដាប់ការពារថ្មិញអញ្ចឹងក៏ដាក់អត់បានទេខ្លាចរបូតមកទាំងស្និតបបាក់បាទលោកបណ្ឌិតតាំងតម្រុនទៀតបាទគាត់ឆ្វេងទឹកទី5មកជាទឹកប្រាច់ព្រាត់ស្ដាំមកជើងមកវិញផ្លាយណយឆ្វេងតុងហ៊ីស្រាលទម្ងន់ជើងធាក់មកជើងគាត់ក្រោមសងស្ដាំមកវិញកាប់ចានឡើងអត់ផុតសុំតោបាទតុងហ៊ីក៏សុំតោគូប្រកួតកណាបាទនេះគឺជាបាទប្រពៃណីខ្មែរយើងបាទធ្វើអីខុសគឺលិចអោនទូនសុំទោសបាទគឺជាការស្រែកដល់ភាពទន់ភ្លន់បញ្ជាក់ឲ្យឃើញអំពីបាទវប្បធម៌និងប្រពៃណីខ្មែរយើងបាទឆ្វេងស្ដាំគាត់ក្រោមចាប់ជើងហើយយកក្រហមមកចម្ងាយអូហូយកែងកន្ទ្រោមអត់បានសម្រេចគាត់ក្រោមហើយពីជើងចាប់ជើងជង្គង់ទៅជាមួយវិញអូជង្គង់ស្ដាំបុកទៅវិញដែរជង្គង់ស្ដាំថែមទល់កែងស្ដាំបុកឆ្វេងកែងមួយសងកែងមួយទៅទៀតហើយហើយអត់អីបាទគាត់មកប្រាវនេះកែងដល់កហើយបាទអីយ៉ាយ៉ាងម៉េចបាទតុងហ៊ីដូចជាយកបាទ ដៃវាមើលផ្ទៃមុខដែរហ្នឹងក្លោមានណាមមិនអីទេទល់កាច់ចូលគៀនជង្គង់ស្ដាំរៀងខ្លួនបាទมันជាធំប្រហែលទេបែកលើថ្ងាសរបស់កីឡាករបាទផ្លាយណយឯងលុយកែងជង្គង់ថែមកញ្ញាកដាគោះខ្នងពីក្រោយមិនចង់បំបែកទៅទៀតបាទសម្ដៅគាត់ក្រោមហើយក៏មកបាយស្ដាំអូយកែងស្ដាំជង្គង់ស្ដាំកែងស្ដាំសងជង្គង់ស្ដាំសងទៅវិញកែងមួយបេះកែងកែងអើយបាទអត់បានទេអាញាកដាលសឡឹងមើលចុះឡើងឡើងយ៉ាងម៉េចឈាមលើផ្ទៃមុខរបស់កីឡាករតុងហ៊ីច្រើនម្លេះបាទអាញាកដាលឲ្យទៅម្ខាងបែកវិញហើយអើយម្នាក់បាទគេថាម្នាក់មកមកមកក្បាច់ទេបាទនេះគេថាកែងបែកដូចគ្នាឥឡូវនេះបែកលើត្របកភ្នែកខាងឆ្វេងខាងឆ្វេងបាទច្រាស់កែងមកមកមកប្រាវបែកបាទដូចគ្នាបាទឥឡូវទឹកទី5ត្រូវបានបញ្ចប់ទៅហើយតុងហ៊ីនោះគាត់ស្ដាយណាបាទគេថាឆាប់អស់ម៉ោងពេកមិនគេថាសងសឹកយកមកកន្លែងទៀតបាទចាំមើលលទ្ធផលយ៉ាងណាបាទហើយក៏អរគុណដល់បាទការចូលរួមសហការឧបត្ថម្ភពីប្រេងម៉ាស៊ីនតូតូបាទកុំភ្លេចមើលនៅកាក់នៅក្នុងកំប៉ុងដើម្បីឈ្នះនៅបាទរង្វាន់ដូចជាលុយខ្មែរបាទលុយដុល្លារទូរស័ព្ទ iPhone បាទទូទឹកកកបាទនិងម៉ូតូជាច្រើនគ្រឿងបាទលក់ដុំនឹងរាយតាមរយៈទូរស័ព្ទ017 999 544និង017 762 762បាទឥឡូវនេះបាទទស្សនារូបភាពយឺតៗនោះក៏បានកន្លងផុតទៅហើយបាទអញ្ចឹងខ្ញុំមើលអ្នកទាំងពីរនេះកំពុងតែតាំងចិត្តថាខ្លួនឈ្នះរៀងខ្លួនបាទបង្គោលក្រហមពីតុងហ៊ី